Bên nhỏ khiនៅក្នុងវីដេអូមួយនេះគឺខ្ញុំនឹងបង្រៀនឲ្យអ្នកនេះចេះនិយាយភាសាអង់គ្លេសបើសិនជាយើងស្ដាប់យល់ច្រើនតែយើងនិយាយបានហ្នឹងគឺវីដេអូនេះគឺសម្រាប់អ្នកទាំងអស់គ្នាហ្មងមើលហើយនឹងចេះនិយាយនឹងហ៊ាននិយាយខ្ញុំជឿជាក់ដោយសារតែអឺនៅពេលដែលយើងស្ដាប់គេយល់គឺយើងចេះពាក្យគ្រាន់តែយើងអាចយកពាក្យហ្នឹងទៅនិយាយបានឥឡូវខ្ញុំប្រាប់ថាពាក្យហ្នឹងយកទៅធ្វើរបៀបម៉េចទើបយើងអាចយកវាបានអញ្ចឹងហើយបើសិនជាចង់ចេះនិយាយភាសាអង់គ្លេសមើលឲ្យដល់ចប់ចំណាយពេលប្រហែលជា10ទៅ20នាទីគឺនឹងផ្ដល់គំនិតជាច្រើនដែលយើងរៀនខ្លួនឯងបន្ថែមអាចឆាប់ចេះបានលឿនទៀតព្រោះនេះគឺជាគន្លឹះនៃការរៀនហ្មងអូខេអញ្ចឹងនៅក្នុងមេរៀនរបស់យើងគឺយើងរៀនចប់ហើយម្ដងថ្ងៃនេះខ្ញុំបានធ្វើ4វីដេអូនិយាយអំពីមួយមេរៀននេះហើយមេរៀនចុងក្រោយនេះគឺយើងនឹងនិយាយភាសាអង់គ្លេសថាយើងគ្រាន់តែមើលរូបប៉ុណ្ណេះទេប៉ុន្តែយើងនឹងនិយាយភាសាអង់គ្លេសបានច្រើនហ្មងហេតុអីបានយើងនិយាយបានច្រើនគ្រាន់តែមើលរូបដោយសារតែយើងដឹងថាយើងយកអីមកនិយាយយកអីមកប្រើអូខេប៉ុន្តែមុននឹងនិយាយក៏ខ្ញុំសូមរំលឹកមេរៀនសិនថាយើងបានរៀននេះគេខ្លះអូខេអញ្ចឹងដើម្បីយកអាហ្នឹងទៅឆ្លើយទាំងអស់នឹងបានឬក៏និយាយប្រាប់គេបានល្អយើងប្រើប្រាស់ខ្លួនឯងអនុវត្តជារៀងរាល់ថ្ងៃគឺយើងត្រូវដឹងថាយើងត្រូវមាន yes or no យើងត្រូវចេះប្រើ adverbs of frequency always usually sometimes យើងត្រូវចេះប្រើពាក្យ because ប្រាប់ពីមូលហេតុយើងត្រូវចេះនេះប្រើ on weekends ឬក៏ on weekdays ដាក់ជាមួយ but មួយទៀតគឺយើងត្រូវប្រើ what ត្រូវប្រើ before និង after មេរៀននេះគឺខ្ញុំបរៀនឲ្យអស់ហើយអ្នកនេះបើអត់ទាន់មើលទេគឺចូលទៅមើលបាននៅពេលដែលយើងមើលហើយមើលវីដេអូមួយនេះគឺយើងនឹងនិយាយបានច្រើនមែនតើខ្ញុំជឿជាក់ចឹងហ្មងថាអ្នកទាំងអស់គ្នានឹងនិយាយបានច្រើនអូខេខ្ញុំនឹង review អាចជា5នាទីសិនដើម្បីបង្ហាញថាយើងរៀនអីគេខ្លះអញ្ចឹងមេរៀនមួយនេះគឺយើងនិយាយអំពី daily morning routine ទម្លាប់ពេលព្រឹករបស់យើងហើយខ្ញុំក៏បានបង្រៀន vocab ទាំងអស់នេះដើម្បីយកវាទៅប្រើប្រាស់នៅក្នុងការអានការរៀនវេយ្យាករណ៍ឬក៏ការនិយាយជាដើមដូចជាពាក្យ get up turn off the alarm wash your face brush your teeth put on makeup get dressed have breakfast go to work អូខេយើងហ៊ានអានឹងហើយយើងក៏រៀនឆ្លើយសំណួរនឹងផងដែរប៉ុន្តែមុននឹងឆ្លើយសំណួរនឹងទៀតក៏ខ្ញុំបានបង្រៀនអ្នកនាងពីវេយ្យាករណ៍ហើយវេយ្យាករណ៍នេះគឺខ្ញុំប្រាប់មិញហ្នឹងឯងគឺប្រើ adverbs of frequency តាក់ទងនឹង always usually often sometimes rarely និង never ប៉ុន្តែយើងត្រូវចេះទាំងអស់ហ្នឹងបាននិយាយបានមែនបើយើងអត់ចង់ខ្វល់ទាំងអស់ហ្នឹងទេខ្ញុំមានផ្លូវកាត់គឺយើងចេះតែ3បានហើយ always usually និង sometimes ចេះតែ3ហ្នឹងគឺអ្នកនាងប្រើបានហើយព្រោះជាទូទៅគេប្រើតែ3ហ្នឹងឯងហ្នឹងឯងបើកម្រិតខ្ពស់គេអាចរៀនលើសហ្នឹងប៉ុន្តែយើងនៅកម្រិតទៅតែខំរៀនទៅតែរៀនអញ្ចឹងផ្ដោតសំខាន់3ហ្នឹងចេះ always usually sometimes ទៅរួចហើយដល់ណាក៏ដល់ដែរអូខេយើងលេងផ្លិចកាត់ទៅព្រោះវាឆាប់ចេះនិយាយជាងនៅពេលយើងចេះហើយយើងចង់បកមកក្រោយមើលវាគឺយើងចេះហើយប៉ុន្តែភាគច្រើនបើយើងចេះអាហ្នឹងយើងប្រកាសតែធ្លាប់ឮពី often rarely និង never អញ្ចឹងមិនបាច់ចាំខ្វល់ពីវាទេឲ្យតែចេះប្រើ3ហ្នឹងគឺអ្នកនេះទៅបានហើយអូខេត្រូវចេះប្រើពាក្យ before និង after អាហ្នឹងគឺប្រាប់ពេលមុននឹងធ្វើអីនិងបន្ទាប់ពីធ្វើអីពេលដែលយើងចេះប្រាប់វាយើងនឹងផ្ដល់សកម្មភាពពីរឲ្យគេ right before I go to school I have breakfast see that before I go to work I have breakfast ណាយើងដាក់គំនិតពីរបញ្ចូលគ្នាហើយមូលហេតុដែលយើងនិយាយបានហ្នឹងគឺដោយសារតែយើងអត់ចេះបង្កើតទៅជាគំនិតនិយាយប្រាប់គេយើងគ្រាន់តែចេះ before ហ្នឹងមានន័យថាម៉េច after ហ្នឹងនិយាយថាម៉េច have breakfast ហ្នឹងឯគេ go to work ហ្នឹងឯគេតទៅពេលឲ្យគេឲ្យនិយាយថា before I go to work I have breakfast យើងនិយាយវាអត់ចេញអញ្ចឹងហើយទៅយើងអនុវត្តនិយាយទៅយើងនិយាយយូរទៅយើងហ៊ាននិយាយហើយឯសារយើងត្រឡប់ធ្វើអីដដែលគឺយើងប្រកាសជាធ្វើបានហើយអញ្ចឹងហើយទៅយើងរៀនវេយ្យាករណ៍នេះហើយខ្ញុំក៏ធ្វើវីដេអូឲ្យដែរដូចជា10-20នាទីដែរអ្នកមើលសិនហើយនេះគឺជា speaking tips ទៅលើសំណួរទាំងអស់ហ្នឹងមិញហ្នឹងឯង sorry អញ្ចឹង speaking tips ហ្នឹងគឺខ្ញុំបង្ហាញថាសំណួរបែបហ្នឹងគេត្រូវឆ្លើយរបៀបម៉េចយើងត្រូវតែចេះដូចជាខ្ញុំបានប្រាប់មុនហ្នឹង yes no question always usually sometimes tell reasons because on weekends on weekdays but what and after so let's see how can you do that okay do you get up early yes I do I get up at 6:30 in the morning because I need to go to work at 7 o'clock see that អញ្ចឹងកន្លែងនេះគេសួរថាភ្នាក់ពីគេងលឿនអត់អញ្ចឹងព័ត៌មានរបស់យើងមិនតែប៉ុណ្្នឹងទេយើងប្រាប់ថាភ្នាក់ពីគេងម៉ោងប៉ុន្មានហេតុអីបានយើងភ្នាក់ពីគេងប៉ុណ្្នឹង see that now you said you use because but you can also discuss the idea like do you get up early yes I do but sometimes
but sometimes I get up at 7 o'clock, especially on the weekend, because I don't need to go to work. Like that. Or you can say, do you get up early? Yes, I do. I usually get up early on weekdays, but on weekends, I get up later because something like this. You see អញ្ចឹងគាត់ឲ្យយើងចេះប្រើគំនិត always usually sometimes ហើយនឹង because ឬក៏ on weekends on weekdays សំណួរបែបនេះគឺយើងឆ្លើយបានហ្មងហើយយើងទម្លាប់និយាយបែបហ្នឹងយើងថតសលេងស្ដាប់អ្នកនរនេះនឹងហ៊ាននិយាយហើយនិយាយបានត្រូវល្អទៀត Okay. Do you wear makeup every day? Your answer should be no, I don't. I only wear makeup on weekends or when I go out with friends. អញ្ចឹងបើយើងចេះពាក្យ go out with friends យើងដាក់មកតែបើអត់ចេះទេខ្ញុំប្រាប់អ្នកនេះហើយពេលដាក់លេខមួយមិត្តភក្តិយើង go out with friends. On weekdays, I don't have time. And you should tell why you don't have time on weekday. Because I work full time, around 10 hours a day from Monday to Friday. But some people, they would say, do you wear makeup every day? No, I don't wear makeup every day, but on weekdays, នៅថ្ងៃដើមសប្តាហ៍ on weekdays, I put on makeup because I have to go to work and see people, and I feel like I should be pretty. So I put on makeup on weekdays. On weekend, sometimes I put on makeup, sometimes I don't. I only put makeup on weekends when I go out with my friends. See that? Now you can just use whatever you know. ឥឡូវយើងត្រូវចេះអីគេខ្លះដើម្បីនិយាយបានដូចខ្ញុំតាមពិតយើងត្រូវតែចេះតែមួយទេ put on makeup ឬក៏ wear makeup, go out with friends on weekend, on weekdays តែប៉ុណ្ណឹង on weekends មាន s ដោយសារយើងនិយាយថា every weekends អញ្ចឹងតែប៉ុណ្្នឹងមានអីថ្មីទេប៉ុន្តែបើសិនយើងអត់ទ្រលាប់និយាយអញ្ចឹងក៏យើងអាចពិពណ៌នាទៅលើគំនិតណាមួយដែរយើងបានតែស្ដាប់គេយល់អញ្ចឹងឯង Okay, let's try. Record your voice and listen to your own voice. Okay, next one. Do you have breakfast at home? ញ៉ាំបាយនៅផ្ទះអត់ពេលផឹក You say, yes, I do. I usually eat breakfast at home and I have khmer soup and rice. But sometimes I eat out because I wake up late. I think eating at home, it is really good because I can save money because it is fast and cheap. See that? You can do that. You can also use before and after. After I eat breakfast, I go to work. After I eat breakfast, I take a shower and go to work. Now, the vocabulary about your morning routine, you can use them to discuss. It is about time. Do you have enough time to study or not, to practice or not? Listen to your own voice and try to speak, try to give reasons, try to use but, because, always, usually, sometimes, and they help you. They help you. ចុះកន្លែង what ហ្នឹងមិន what ហ្នឹងឧបមាថាគេសួរឲ្យញ៉ាំបាយនៅផ្ទះអត់យូរថា yes អញ្ចឹងយូរញ៉ាំអីយូរញ៉ាំបាយយើងញ៉ាំម្ហូបខ្មែរយើងញ៉ាំ noodles sandwiches អាហ្នឹងគឺ what ទេឬក៏ពេលខ្លះអញ្ចឹងគេសួរថាput on makeup អញ្ចឹងទៅអញ្ចឹងយើងអាចប្រាប់ថាយើងលាបអី what ហ្នឹងគឺលាបអីគេនៅលើមុខ what ហ្នឹងហៅថាអីគេ yeah អញ្ចឹងពេលដែលយើងឆ្លើយសំណួរមួយចំនួនវាត្រូវតាក់ទងថា yes or no យើងធ្វើវាពេលណាអីពេលណាហើយយើងញ៉ាំអីគេយើងលាបអីគេលើមុខអីអញ្ចឹងទៅ so you can tell more about it. All right, these are just some lessons or some words that you already know, but you never practice it. Nobody tells you, so you are shy. So I think you can speak to yourself. Please do that. Please speak to yourself if you really want to improve your speaking skills. Okay. We can also use this one because we learned many words here. អញ្ចឹងអាអត្ថបទនេះគឺពាក្យមិញហ្នឹងឯង get up, turn off the alarm, get dressed, have breakfast ហ្នឹងគ្រាន់តែវាទៅជាអត្ថបទអញ្ចឹងនៅពេលដែលយើងអានអានេះហើយក៏យើងឃើញដែរ after that because usually wake up អីអញ្ចឹងទៅហើយក៏យើងមានពាក្យ quickly, feel fresh, pretty, kitchen, take and be on time អញ្ចឹងដល់វេនយើងនិយាយម្ដងប៉ុន្តែមុននឹងយើងនិយាយក៏យើងបានរៀនពី Lisa's morning routine ដែរនេះគឺជាអ្វីដែលគាត់ប្រាប់យើងអញ្ចឹងនៅពេលយើងអានយើងយល់ថាអូអាហ្នឹងគាត់ធ្វើអញ្ចឹងដល់វេនយើងម្ដងប្រៀបធៀបមួយគាត់ទៅព្យាយាមយកអ្វីដែលមើលពីគាត់ហ្នឹងយកទៅនិយាយខ្លួនឯង And now look at the
pictures and then I will tell about my morning routine ខ្ញុំមកបានរៀបចំទុកទេអញ្ចឹងអាចជាដាក់ដុកដែរព្រោះខ្ញុំព្យាយាមប្រើឲ្យដូចមេរៀនដែលយើងរៀន Okay, so I would like to share my morning routine. I hope you're ready to listen. So in the morning, I get up at 7 o'clock, but sometimes I get up at 7. However, on the weekends, I usually wake up at 9 because I don't go to work. So when I wake up, the first thing, oh, sorry, after I wake up, no, before I wake up, I turn off the alarm and then I go to the bathroom and wash my face. I usually wash my face with cold water and then I brush my teeth. I don't usually put on makeup. I only put on makeup when I go out with my friends or on weekends when I see someone like that. And then getting dressed. Well, of course, I do get dressed after washing my face, brushing my teeth, and then I take a shower and get dressed. Well, in the morning, I usually have breakfast at 9, but sometimes I skip. I don't eat breakfast because I wake up late or I don't have anything to eat, so I just eat lunch. I usually go to work at 8 o'clock on weekdays. That's why I have to wake up a little early, and I sometimes have breakfast at home too. That's it. I know my speaking is not really good because I haven't prepared, but what I'm trying to tell you is that you just use whatever that you have here to talk, and you can tell. If you have breakfast, what do you usually have? I usually have sandwiches. I usually have rice with khmer soup like that. Or I don't eat, I skip breakfast, I just eat lunch like that. Okay, អញ្ចឹងខ្ញុំនិយាយមិញហ្នឹងវាអាចជាមិនសូវល្អប្រហែលទេប៉ុន្តែខ្ញុំព្យាយាមឆ្លើយទៅនឹងអ្វីដែលខ្ញុំបង្រៀនហ្នឹងហើយខ្ញុំគិតថាអ្នកនរនេះក៏អាចធ្វើអញ្ចឹងបានដែរវាមានអីថ្មីទេសំខាន់នៅតែពេលយើងនិយាយហ្នឹងយើង record សលេងទៅគឺយើងនឹងឮខ្លួនឯងហើយស្ដាប់វិញទៅបានហើយ Okay, good. Thank you so much for listening and we will see each other again next week, but not tomorrow, but new lesson. Tomorrow we're gonna learn evening routine យើងរៀន morning routine ណាអញ្ចឹង evening routine យើងធ្វើអីគេយើងទៅទិញម្ហូបយើងទៅធ្វើការងារផ្ទះយើងដើរលេងយើងចម្អិនយើងអីអញ្ចឹងទៅយើងមានច្រើនទៀតសម្រាប់និយាយផងដែរ Okay, thank you so much guys and I will see you guys tomorrow. Thank you. Bye bye.